ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំនៅកន្លែងកេសីហើយថ្ងៃនេះគឺនាងខ្ញុំនឹងធ្វើដំណើរទៅពលានយន្តហោះថ្មីអន្តរជាតិភ្នំពេញដៃជោដោយសារពលានយន្តហោះថ្មីនេះគឺធំខ្លាំងលំដាប់ទី9នៅលើពិភពលោកនេះខ្ញុំចង់ទៅផ្ដិតយករូបភាពនៅទីនោះចែកជូនបងប្អូនទស្សនាតើមានអ្វីប្លែកខ្លះក្នុងប្រវត្តិសាស្ត្រដែលប្រទេសកម្ពុជាមានពលានយន្តហោះធំបែបនេះអញ្ចឹងគឺនាងខ្ញុំជាកូនខ្មែរខ្ញុំរំភើបខ្លាំងដែរហើយនាងខ្ញុំនឹងទៅធ្វើវីដេអូដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាហើយក៏ដូចជាចូលរួមផ្សព្វផ្សាយឲ្យពិភពលោកបានឃើញផងដែរថាប្រទេសនាងខ្ញុំមានពលានយន្តហោះធំអាចផ្ទុកយន្តហោះបានច្រើនអាចហោះហើរឆ្ពោះទៅប្រទេសផ្សេងដែលមិនបាច់ចោះចតនៅកន្លែងណាចាឥឡូវនេះខ្ញុំយកកាហ្វេកន្លែងកេសីហើយនាងខ្ញុំនឹងទៅដល់ហើយនាងខ្ញុំនឹងបង្ហាញនៅទីនោះច្បាស់ចែកជូនបងប្អូនបន្ថែមទៀតក្នុងនាមនាងខ្ញុំជាកូនខ្មែរម្នាក់នាងខ្ញុំពិតជារំភើបខ្លាំងមែនទែនដែលប្រទេសកម្ពុជាអាចធ្វើបានហើយប្រទេសកម្ពុជាមានពលានយន្តហោះធំផ្ទុកយន្តហោះបានច្រើនហើយសង្ឃឹមថានៅថ្ងៃមុខប្រទេសកម្ពុជានឹងទទួលភ្ញៀវទេសចរកាន់តែច្រើនជាងនេះតាមពិតតើខ្ញុំត្រូវបបួលកេសីទៅដែរតែកេសីគាត់រវល់ការងាររស៊ីឈប់ញឹកពេកអត់មានលុយទិញដោះគោឲ្យកូនចាអញ្ចឹងទៅគឺចែកវេនគ្នាពេលខ្ញុំទៅហើយខ្ញុំជួយមើលពីទូម្ដងឲ្យកេសីដើរម្ដងឲ្យលីលីនៅលក់ហើយអត់មានអ្នកជូនដែរចាមានអីស្អាតតាគាត់តែអត់លាប BB ហ្នឹងកេសីគាត់លក់មួយថ្ងៃវាងាយបងប្អូនហើយមានលីលីគាត់ជួយលក់ម៉ោង9 10បានគាត់មកដល់ហើយម៉ោង2 3បានគេលីលីទៅវិញនៅទីនេះគឺផ្លូវក្បាត់ក្រុងយ៉ាងឡានម៉ូតូច្រើនចេញចូលប៉ុន្តែមិនប្រកាសថាយើងលក់ដាច់រហូតទេគ្រាន់តែថារៀងថ្លង់បន្តិចតាមពិតទៅពលានយន្តហោះយើងគឺត្រូវបើកម៉ោង8ថ្ងៃហ្នឹងប៉ុន្តែខ្ញុំទៅរៀងលេតបន្តិចក៏អត់អីដែរដោយសារយើងទៅដើម្បីផ្សព្វផ្សាយចែករំលែកដល់បងប្អូនយើងទាំងអស់គ្នាក៏ដូចជាក្នុងស្រុកនិងក្រៅស្រុកបងប្អូននៅតាមខេត្តគាត់ប្រហែលជាអត់បានមកទេដោយសារគាត់នៅឆ្ងាយហើយសម្រាប់ផ្លូវទៅវិញណាបងប្អូនមិនបាច់ជិះចូលភ្នំពេញទេនឹងសម្រាប់នាងខ្ញុំចម្ងាយផ្លូវពីភ្នំពេញទៅពលានយន្តហោះជាង20 គីឡូចូល25 គីឡូចម្ងាយផ្លូវពីផ្ទះនាងខ្ញុំទៅពលានយន្តហោះខ្ទង់ជា15 គីឡូប៉ុន្តែជិះលឿនដោយសារខ្ញុំជិះតាមផ្លូវក្បាត់ក្រុងផ្លូវក្បាត់ក្រុងមុខផ្ទះកេសីគឺខ្ញុំជិះទៅខាងមុខត្រង់ហ្មងបងប្អូនអញ្ចឹងអត់ស្ទះទេផ្លូវនេះគឺផ្លូវធំផ្លូវភ្លោះអញ្ចឹងទៅវាអត់ចៀតសម្រាប់បងប្អូនដែលគាត់ធ្វើដំណើរតាមពិតទៅគឺគាត់មានផែនការរួចរាល់ហើយអស់ហើយបងប្អូនសូម្បីតែផ្លូវនេះគឺជាផ្លូវដែលយើងជិះទៅពលានយន្តហោះថ្មីហ្នឹងគឺគាត់មានផ្លូវឆ្វេងស្ដាំសម្រាប់បងប្អូនយើងជិះទៅកុំឲ្យស្ទះដោយសារពលានយន្តហោះឡានចេញចូលច្រើនភ្ញៀវទេសចរក្នុងស្រុកក្រៅស្រុកអីអញ្ចឹងគឺផ្លូវនេះធំទូលាយជាងនៅទីក្រុងភ្នំពេញដោយសារទីក្រុងភ្នំពេញរៀងតូចចៀតបន្តិចដោយសារពីមុនមកគឺយើងអត់សូវមានភ្ញៀវហើយអត់សូវមានឡានម៉ូតូច្រើនចាទីទៀតនេះខ្ញុំនឹងបង្ហាញផ្លូវដែលខ្ញុំជិះទៅតើវាស្រស់ស្អាតបែបណាហើយនឹងវាទូលាយខ្លាំងមានផ្លូវភ្លោះខាងឆ្វេងខាងស្ដាំអរគុណកេសីថ្ងៃនឹងអត់ហ្វ្រីទេគេទៅកៅឆាយហ្វ្រីដែរនិយាយលេងចឹងហ្វ្រីទៀតណាខ្ញុំរកដាក់កាហ្វេមិញតែដល់ពេលឥឡូវខ្ញុំកំងតែទឹកខ្មុំគេហ្វ្រីគេអត់ដាក់កំប៉ុងហ្វ្រេគេហ្វ្រីគេអត់ដាក់កំប៉ុង brand នេះខ្ញុំឯងគេដាក់ធម្មតាធ្វើម៉េចគេហ្វ្រីឲ្យតែបានពេលចាក់ឆ្ងាញ់មែនទេបងប្អូនញ៉ាំតែក្រូចឆ្មាឲ្យលះបន្តិចឲ្យកយើងរៀងច្បាស់បន្តិចដើម្បីទៅ review ប្រាប់បងប្អូនចាឥឡូវនេះយើងចេញពីការ៉ាសាំងម៉ៃក្មេកេសីហើយខ្ញុំជិះនៅតាមផ្លូវក្បាត់ក្រុងនេះផ្លូវទៅផ្ទះខ្ញុំហើយនេះផ្លូវក្បាត់ក្រុងសម្រាប់ខ្ញុំបើចង់ទៅពលានយន្តហោះមិនបាច់ជិះចូលភ្នំពេញទេអត់ស្ទះទេបងប្អូនចាដោយសារខ្ញុំនៅជិតផ្លូវក្បាត់ក្រុងខ្ញុំជិះតាមផ្លូវក្បាត់ក្រុងនេះផ្លូវដែលខ្ញុំបានប្រាប់បងប្អូនពីដើមវីដេអូផ្លូវភ្លោះវាមានឆ្វេងមានស្ដាំសួននៅកណ្ដាលអញ្ចឹងយើងជិះទៅអត់ស្ទះគ្នាដូចយើងនៅទីក្រុងដោយសារពលានយន្តហោះយើងនៅពីដើមចាជាង60 ឆ្នាំហើយអញ្ចឹងគឺស្ទះខ្លាំងដល់យើងទៅអភិវឌ្ឍថ្មីគឺយើងមានផ្លូវឆ្វេងស្ដាំអញ្ចឹងទៅគឺទូលាយមានទៅមានមកចាំបងប្អូនដឹងហើយប្រទេសកម្ពុជាទូចក្រីក្រហើយប្រទេសកម្ពុជាធ្លាប់ឆ្លងកាត់សង្គ្រាមជាច្រើនឆ្នាំអញ្ចឹងនាងខ្ញុំជាប្រជាជនម្នាក់ដែលជាតិនិយមពេលដែលឃើញប្រទេសនាងខ្ញុំអភិវឌ្ឍនិងរីកចម្រើននាងខ្ញុំសប្បាយចិត្តហើយក៏ចង់ធ្វើវីដេអូដើម្បីចែករំលែកឲ្យបងប្អូននៅតាម social media បានឃើញផងដែរដើម្បីទាក់ទាញភ្ញៀវទេសចរអន្តរជាតិដើម្បីមកលេងប្រទេសនាងខ្ញុំកាន់តែច្រើនវ៉ាវធំមែនតើបងប្អូនណាខ្ញុំមើលនៅផ្នែកក្រៅឯណាបងប្អូនប៉ុន្តែខ្ញុំថតផ្លូវចែកជូនបងប្អូនទស្សនាហើយនៅតាមដងផ្លូវគឺចាប់ផ្ដើមមានអភិវឌ្ឍន៍បន្តទៀតហើយ
តិចទៀតគឺនឹងជុំជន់នៅទីនេះជិះពីផ្ទះខ្ញុំមកប្រហែលជា10គីឡូលឿនណាបងប្អូនតាមអានាទីហ្នឹងដោយសារផ្លូវទលាយវឹងមកដល់ហ្មងសន្តិសម្រាប់ស្មៅពួកយើងបានមកដល់ចំណតរថយន្តហើយមានអ្នកអនាម័យគាត់ចាប់ផ្ដើមមកសម្អាតកាត់ស្មៅឥឡូវនេះខ្ញុំកំពុងតែដើរចេញពីកន្លែងចំណតឡានពោះទៅក្នុងពលានហើយពលាននេះពិតជាធំមែនតើនៅខាងក្នុងចាគ្រាន់តែយើងដើរនេះមកហត់ហើយនៅខាងក្នុងនោះមានអីប្លែកហើយថ្មីខ្លះនេះខ្ញុំនៅទៅបង្ហាញបងប្អូនទាំងអស់គ្នាគ្រាន់តែយើងចូលមកដល់បងប្អូនមានអារម្មណ៍ថាស្ញប់ស្ញែងហើយស្រស់ស្អាតមែនតើហើយការ design វិញទំនើបបែបសហសម័យនិងសម័យគឺលាយឡំបញ្ចូលគ្នានៅទីនេះវារៀងក្តៅបន្តិចដោយសារដើមឈើយើងអត់ទាន់ធំខ្ញុំសង្ឃឹមថា2-3ឆ្នាំទៀតនឹងប្លែកជាងនឹងទៀតដោយសារដើមឈើយើងធំស្អាតហើយមើលបងប្អូនភ្ញៀវទេសចរច្រើនមែនតើបងប្អូននៅបរិវេណពលានយន្តហោះយើងនេះមានកន្លែង check in check out ផ្សេងគ្នាចឹងគឺខ្ញុំអត់ទាន់ដឹងថាកន្លែងណាច្បាស់ទេដែលខ្ញុំទៅមកលើកទី1ដែរខ្ញុំដើរលេងមើលបដាហើយថតបង្ហាញបងប្អូនទាំងអស់គ្នាបដាដែរពលានយន្តហោះយើងនេះគឺវិនិយោគអស់ 2.15 លានដុល្លារវិនិយោគដោយក្រុមហ៊ុន OCIC និយាយទៅអស់ច្រើនមែនតើប៉ុន្តែយើងមើលទៅក៏ស្ញប់ស្ញែងដែរបងប្អូនគឺធំខ្លាំងមែនតើណាបើយើងមើលនឹងភ្នែកធំខ្លាំងជាងមើលនៅក្នុងវីដេអូទៀតហើយមានកន្លែងទលាយកន្លែងចតឡានមានសួនមានដើមឈើគាត់ដាំស្អាតហើយចូលមកខាងក្នុងលើដបូលយើងនេះបងប្អូនរៀបចំគឺស្អាតអំពូលភ្លើងចានេះគឺអំពូលភ្លើងដូចខ្ញុំនិយាយយ៉ាងរៀបចំបែបសម័យនិងសហសម័យនិយាយទៅគឺប្លែកខ្លាំងមែនតើហ្មងហើយនៅខាងជួរខាងមុខពលានយន្តហោះយើងនេះគឺមានកន្លែងយើងញ៉ាំអាហារភេសជ្ជៈឬក៏យើងមានញ៉ាំកាហ្វេអីបានចាសម្រាប់ពលានយន្តហោះយើងនេះមានជើងហោះហើរក្នុងពេលតែមួយ9យន្តហោះបានអាចហោះចេញទៅ9យន្តហោះអាចចុះបាន9យន្តហោះយ៉ាងគឺធំទូលាយមែនតើហើយអស្ចារ្យមួយទៀតគឺត្រង់យើងអាចទទួលយន្តហោះអន្តរជាតិធំចុះចតនៅទីនេះបានច្រើនហើយយន្តហោះដែលចេញពីពលានយន្តហោះយើងនេះទៅបានគឺយើងមិនបាច់ចុះចតនៅប្រទេសជិតខាងទៀតទេយើងអាចឆ្ពោះទៅប្រទេសអូស្ត្រាលីកាណាដាអាមេរិកបារាំងអីបាន direct តែម្ដងបងប្អូនដោយសារពលានយន្តហោះយើងធំយើងអាចផ្ទុកយន្តហោះធំហើយយន្តហោះដែលហោះទៅគឺអាចឆ្ពោះទៅដល់ទីតាំងតែម្ដងពីមុនពលានយន្តហោះយើងទូចយើងអាចមានយន្តហោះធំផ្ទុកចុះចតបានទេយ៉ាងគឺយើងត្រូវជិះយន្តហោះទូចចុះទៅកូរ៉េថៃប្រទេសជិតខាងយើងហើយបានយើងឆ្ពោះទៅប្រទេសដែលយើងចង់ទៅចាយើងអស្ចារ្យត្រង់ហ្នឹងទៀតណាបងប្អូនខ្ញុំពិតជាស្ញប់ស្ញែងហើយសប្បាយចិត្តមែនទែនក្នុងនាមជាកូនខ្មែរម្នាក់សួននេះគឺយើងទើបតែដាំដើមឈើនិងមានដើមត្នោតសម្គាល់នៅក្នុងប្រទេសកម្ពុជាយើងហើយមានដើមត្នោតខ្លះងាប់ក៏គាត់បានកាប់ចេញសម្អាតបដាទៀតដែរដោយសារយើងទើបតែរៀបចំអញ្ចឹងទៅវាអាចនឹងមានការខ្វះខាតតិចតួចគ្រាន់តែថាយើងមើលទៅគឺដឹងតែស្អាតហើយទៅថ្ងៃអនាគតគឺល្អហើយដោយសារដើមឈើក៏គាត់ដាំបានច្រើននៅតាមចំណតឡានគឺដើមឈើជាជួរហ្មងគ្រាន់ថាវានៅទូចយ៉ាងប្រហែលជាថា2ឆ្នាំទៀតចុះដើមឈើយើងនឹងធំហើយត្រជាក់ម្លប់ចូលមកគឺត្រជាក់ភ្នែកហើយស្រស់ស្អាតជាងនេះទៀតបងប្អូនរដ្ឋាភិបាលយើងគឺគោលបំណងនឹងទទួលភ្ញៀវទេសចរចំនួន40លាននាក់ក្នុងឆ្នាំ2040និង2050ទៅមុខយើងនេះសង្ឃឹមថាយើងនឹងទទួលបានដោយបំណងពេលខ្ញុំជិះឡានមកកង់មកចេះហ្នឹងគឺឃើញយន្តហោះច្បាស់ពេលខ្ញុំនៅពលានយន្តហោះពួយយន្តង់អត់ឃើញយន្តហោះទេចាតែមកនេះឃើញច្បាស់បើមានក្មេងៗគាត់អូសប្បាយចិត្តគាត់ចូលចិត្តមើលយន្តហោះបងប្អូនហើយយើងមកផ្ទាល់ដែរនៅខាងក្រោយនោះគឺកន្លែងដែលយើងចតយន្តហោះផ្លូវយន្តហោះហោះហើរយើងទៅអត់បានទេសម្រាប់តការងារគេសន្តិសុខប៉ូលីសឬក៏ការងារគេដែលយើងគេត្រូវទៅទីហ្នឹងហើយនៅខាងជួរអាគារហ្នឹងគឺមានគេឡើងចុះស្រស់ស្អាតមែនតើបងប្អូនឡើងចុះនៅលើហ្នឹងបានទៀតមានគេលក់លក់អីញ៉ាំមាន brand អីផ្សេងគេលក់នៅក្នុងហ្នឹងទៀតគេមាន brand មានអីរបស់គេកាហ្វេអីអញ្ចឹងគេដើរលេងនៅក្នុងហ្នឹងហើយគេទិញអីញ៉ាំចាយើងអាចចូលខាងក្នុងបានបងប្អូនចាយើងទៅលើញ៉ាំកាហ្វេញ៉ាំអីខាងលើបានហើយចូលមកខាងក្នុងនេះគឺមានគេលក់ភេសជ្ជៈលក់ចំណីអាហារដូចខ្ញុំនិយាយមាន bank គ្រប់ធនាគារគឺនៅទីនេះអាចដកលុយចេញចូលអីស្រួលចា
នៅក្នុងពលានយន្តហោះចាស់ឃើញចំនួនមនុស្សប៉ុណ្ណេះគឺជាអៀតគ្នាហើយប៉ុន្តែពលានយន្តហោះថ្មីនេះមនុស្សច្រើនមែនតើមើលនឹងផ្នែកក្រៅប៉ុន្តែទលាយដោយសារពលានយន្តហោះយើងធំទលាយហើយនៅខាងនេះគឺជាចណ្ដាលយន្តយើងឡើងទៅលើទៅកន្លែងគេមានលក់អីញ៉ាំ shopping អីបានហើយនៅមុខនេះខ្ញុំនេះគឺនៅលើនេះគេបង្ហាញគោលដៅទេសចរនៅក្នុងប្រទេសកម្ពុជាគឺដូចជាវាមានឯករាជ្យខ្លងទ្វារប្រាសាទបាយ័ននិងព្រះបរមរាជវាំងបងប្អូនគ្រាន់តែថានៅក្រៅក្តៅខ្លាំងណាស់គ្រាន់តែចូលមកតិចមែនតើហ្មងចាឥឡូវនេះខ្ញុំចង់ទៅបង្ហាញនៅកន្លែងគេលក់អីញ៉ាំបន្តិចនៅក្នុងនេះនៅខាងក្រោមនេះគឺគេលក់អីញ៉ាំបងប្អូនឥឡូវនេះខ្ញុំកំពុងតែតម្រៀបជួរទិញ Starbucks មុនហ្នឹងមិនមែនញ៉ាំកាហ្វេបងប្អូនខ្ញុំចូលកន្លែងគេសីគឺដាក់តែក្រូចឆ្មាតែឥឡូវនេះមកដាក់ Starbucks មួយចាយកកំប៉ុងទូចលើកទី2ញ៉ាំ Starbucks ប៉ុន្តែកំប៉ុងទូចទេបងប្អូនអានេះចាឥឡូវនេះខ្ញុំឃើញគេឡើងទៅលើបានបងប្អូនឥឡូវដូចចង់ឡើងទៅលើឲ្យបង្ហាញបងប្អូនទាំងអស់គ្នាឲ្យឃើញនៅខាងលើមានអីថ្មីឲ្យប្លែកខ្លះចាំបងប្អូនមិញនេះខ្ញុំជួបលោកពូពីគាត់មើលការខុសត្រូវនៅកន្លែងហ្នឹងណាគឺគាត់ថាយើងអាចឡើងទៅលើបានអត់អីទេចាអញ្ចឹងខ្ញុំមានឱកាសឡើងទៅលើបង្ហាញបងប្អូនទាំងអស់គ្នាយើងអាចឡើងជាចរាយន្តក៏បានយើងអាចឡើងជាចរាជើងចាប៉ុន្តែចរាជើងយន្តដែរបងប្អូនចាយើងចង់ឡើងមួយណាក៏បានដែរហើយចរាយើងខាងនេះគឺចរាប្រអប់ហ្នឹងគឺយើងរៀងលឿនឥឡូវខ្ញុំចង់ឡើងចរាជើងជាន់ទី1នេះគឺទលាយមើលទៅច្បាស់ចាឥឡូវយើងទៅមកជាន់ខាងលើទៀតតើមានអីថ្មីឲ្យប្លែកខ្លះចាបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំឡើងមកដល់លើហើយនៅខាងក្រៅក្នុងនេះខ្ញុំនេះគឺរូបព្រះពុទ្ធបដិមាកម្ពស់9ម៉ែត្រទម្ងន់9តោនគឺលេខ9តែម្ដងលេខហុងស៊ុយចាដោយសារតែប្រជាជនយើងគឺកាន់សាសនាព្រះពុទ្ធយ៉ាងបង្ហាញពីការប្រណិប័តនិងការគោរពទៅដល់ព្រះពុទ្ធយើងផងដែរយើងមើលឃើញថាបណ្ដាញផ្សព្វផ្សាយមួយចំនួននៅក្នុងស្រុកក៏បានមកផ្សព្វផ្សាយទៅដល់ពិភពលោកផងដែរនៅខាងលើនេះគឺមានគេលក់អីញ៉ាំដូចគ្នាមានភេសជ្ជៈមានម្ហូបញ៉ាំហើយនៅយើងដើរទៅវែងហើយឆ្ងាយទៀតបងប្អូនដែលខ្ញុំបង្ហាញពីខាងក្រៅហ្មងណាអញ្ចឹងខ្ញុំដើរទៅអត់ដល់ទេខ្ញុំបង្ហាញត្រួសនៅកន្លែងនេះសម្រាប់ចែកជូនបងប្អូនចាហើយមានបងប្អូនយើងទាំងក្នុងស្រុកក្រៅស្រុកគាត់សប្បាយចិត្តមែនតើមកគាត់មកថតកន្លែងព្រះពុទ្ធបដិមាហើយគាត់មកអង្គុយថតពិតជាសប្បាយរីករាយដែលមានពលានយន្តហោះលំដាប់ខ្នាតអន្តរជាតិយើងមើលឃើញថាបងប្អូនគាត់មានស្នាមញញឹមសប្បាយចិត្តរីករាយមែនតើដោយបើកដំណើរការពលានយន្តហោះថ្មីយើងនៅទីនេះសម្បីតែនាងខ្ញុំផ្ទាល់គឺខ្ញុំក៏សប្បាយចិត្តដែរចាយ៉ាងប្រជាជនកម្ពុជាយើងទាំងអស់គ្នាគឺគាត់សប្បាយចិត្តដូចគ្នាគោលបំណងប្រជាជនកម្ពុជាយើងនីមួយៗចង់ឲ្យប្រទេសកម្ពុជាយើងរីកចម្រើនចាអញ្ចឹងទៅគឺពួកគាត់សប្បាយចិត្តពេលដែលមានអ្វីមួយដែលថ្មីហើយប្លែកឥឡូវនេះខ្ញុំដើរមកជុំដើរលេងបង្ហាញបងប្អូនទាំងអស់គ្នាឲ្យមើលឃើញទស្សនវិជ្ជានៅខាងលើយើងមើលជាក់ស្ដែងទៅមិនមែនថាបងប្អូនដែលធ្វើដំណើរហោះហើរទេគឺមានតែភ្ញៀវក្នុងស្រុកនិងក្រៅស្រុកដែលគាត់មកទស្សនានៅទីនេះមកជួយផ្សព្វផ្សាយផងហើយគាត់ក៏មកលេងផងដែរចាជំរាបសួរបងបាទជំរាបសួរបាទចាថ្ងៃនេះពិសេសបានជួបបងប្រុសម្ដងទៀតហើយធ្លាប់ជួបបងនៅសៀមរាបម្ដងចាហើយថ្ងៃនេះពលានយន្តហោះយើងទៅតែបើកថ្មីហើយបងប្រុសមកលេងដែរបងណាបាទលក្ខណៈមកកំត្រហើយចាំពិតអត់មានការចាំបាច់ទៅធ្វើដំណើរតាណាទេនៅហ្នឹងចាំប្រហែលទៅតិចទៀតប៉ុន្តែយ៉ាងណាក៏កំត្រហើយខ្ញុំចង់និយាយចេះចាបងថ្ងៃនេះហ៎ជាស្នាដៃមួយដែលនឹងដឹងតែតចំនួនចាបងមានន័យថាមិនមែនគ្រាន់តែថ្ងៃនេះទេ10ឆ្នាំ20ឆ្នាំ30 40ឆ្នាំហើយតែពួកយើងទាំងអស់គ្នាចាបងជាពិសេសអ្នកដែលលក្ខណៈសំណាងបានឈរនៅទីនេះហ្នឹងយើងនឹងប្រាប់ចំនួនក្រោយៗទៀតចាពេលដែលមានកូនពេលដែលមានចៅមានអីយើងប្រាប់តែ
ta có ban cho nơi thì ní này dây ban cho nơi thì ní cho này là sản phẩm mà đong cho cái này mới là cuối có sản phẩm vậy chia sẻ ní dây ban cho này bên này mà bị perfect mà bị perfect mà ចាបងប្អូនទាំងអស់គ្នាប្រហែលជាយល់បងប្រុសគាត់និយាយហើយចាពលានយន្តហោះនេះគឺធ្វើទៅថ្ងៃអនាគតសម្រាប់កូនចៅយើងចំនួនក្រោយទៀតថ្ងៃនេះជាថ្ងៃពិសេសដែលយើងបានឈរលើកទី1នៅទីនេះហើយគាត់និយាយថាយើងពេលដែលមានកូនមានចៅទៅយាយតានេះក៏បានឈរនៅទីនេះដែរពីដំបូងចាដំបូងគេដោយសារពលានយន្តហោះយើងពួកយន្តង់ជាង60ឆ្នាំហើយពួកខ្ញុំកើតមកទៅតែបាន30ឆ្នាំទេអញ្ចឹងអត់តាន់ទេចាប៉ុន្តែពលានយន្តហោះថ្មីគឺពួកខ្ញុំតាន់ចាអរគុណច្រើនដែលស្រឡាញ់ប្រទេសកម្ពុជាចាកំត្រយើងកំត្រគ្នាទៅវិញទៅមកហើយហេងៗដល់អរគ្នាចាជូនពរឲ្យសុខសប្បាយសុខភាពល្អយូរវែងចាដូចគ្នាចាបងប្អូនទាំងអស់គ្នានេះនៅជាន់លើឡើយណាហើយនៅជាន់ក្រោមគឺសម្រាប់បងប្អូនយើងមកលេងឬក៏ចាំបងប្អូននៅខាងក្រោមសម្រាប់បងប្អូនដែលមានជើងហោះហើរគឺយើងមកជាន់លើនេះគឺឡានអាចឡើងមកដល់លើតម្លាក់បងប្អូនចុះចាឲ្យធំទលាយខ្លាំងមែនតើសម្រាប់នៅជាន់លើនេះគឺសម្រាប់បងប្អូនដែលមានជើងហោះហើរហើយយើងអាចឡើងមកលេងលើបានផងដែរសម្រាប់បងប្អូនដែលគាត់មកចាំទទួលបងប្អូនឬក៏នាំបងប្អូនឡើងមកហោះហើរគឺយើងចាំនិយាយលើកមុនគឺយើងចាំបងប្អូននៅខាងក្រៅក្តៅចាប៉ុន្តែវគ្គនេះគឺយើងចាំបងប្អូននៅខាងជាន់ក្រោមចាម៉ាស៊ីនត្រជាក់ហើយបងប្អូនដែលមានជើងហោះហើរគឺគាត់មកជាន់លើនេះហើយនេះគឺផ្លូវឡានដែលគាត់ចេញចូលមកឡាននេះគឺឡានដែលបងប្អូនក្នុងស្រុកឬក្រៅស្រុកដែលគាត់ត្រូវហោះហើរគាត់ឡើងមកដល់លើគឺគាត់ចុះចូលកន្លែង check in តែម្ដងចា check in check out គឺនៅកន្លែងខាងជាន់លើនេះទាំងអស់កន្លែងតែខ្ញុំដើរនេះបងប្អូនគឺជាកន្លែងខាងមុខហើយខាងស្ដាំដៃនេះខ្ញុំផ្លូវឡានដែលចេញចូលគាត់តម្លាក់ភ្ញៀវឬក៏តម្លាក់បងប្អូនដែលត្រូវហោះហើរអញ្ចឹងទៅគឺកន្លែងដែលយើងដើរនេះគឺធំទលាយមែនតើមានក្មេងៗគាត់រត់លេងទទួលបានបងប្អូនចារាប់សែនរាប់ម៉ឺននាក់ចាឥឡូវនេះគឺគ្រាន់តែយើងចេញពីកន្លែងឡានដែលគេជិះកាត់នឹងយើងមកដល់ខាងមុខគឺចំហាយត្រជាក់ចេញមកត្រជាក់ខ្លាំងមែនតើចាដោយសារនៅខាងក្នុងក៏ត្រជាក់ខ្លាំងហើយយើងដើរកាត់ចំហាយត្រជាក់ចេញមកខ្លាំងទៀតហើយនោះដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងណាយើងដើរខាងក្នុងហ្នឹងមកពាត់មកខាងនេះចានៅខាងក្នុងនេះខ្ញុំមិនដឹងថាមានអីគេខ្លះទេប៉ុន្តែមានបងប្អូនគាត់អាចទៅបានប្រហែលជាមានកន្លែងយើងញ៉ាំអីកាហ្វេឬក៏កន្លែងដែលយើង shopping អីនៅខាងក្នុងហ្នឹងទៀតចាប៉ុន្តែថាខ្ញុំដើរអត់ដល់ទេយើងត្រូវដើរចូលទៅខាងក្នុងហើយនោះកង់ទៅនោះទៀតឆ្ងាយមែនតើបងប្អូនចាដឹងប្រហែល100ម៉ែត្រទេចឹងទៅខ្ញុំគ្រាន់តែបង្ហាញនៅខាងក្រៅបងប្អូនទេខ្ញុំអត់បានចូលទៅដល់ខាងក្នុងទេនោះបងប្អូនឃើញយន្តហោះនោះយន្តហោះចាមើលនឹងភ្នែកច្បាស់បងប្អូនតែមើលក្នុងកាមេរ៉ាតស៊ូននេះចានេះយន្តហោះចតនៅមុខហ្នឹងប៉ុន្តែនៅខាងក្រោយច្រើនមិញនេះខ្ញុំរកសួរលោកពូដែលគាត់ប្រចាំការនៅទីនេះចង់ដើរទៅនោះតែខ្ញុំជឿថាគេអត់ឲ្យដើរស្រាប់តែខ្ញុំកន្លែងមើលទៅកន្លែងហ្នឹងគឺជាកន្លែងដែលយើងដើរទៅយើងចុះទៅជិះយន្តហោះចាខ្ញុំមិនដែរជិះទេប៉ុន្តែខ្ញុំមើលយល់បងប្អូនដោយសារយើងមានកន្លែងចុះមកហើយយើងមានកាំចរាហើយយើងឡើងទៅយន្តហោះចាបងប្អូនឥឡូវនេះខ្ញុំបញ្ចប់វីដេអូនៅកន្លែងនេះហើយខ្ញុំឆ្ពោះទៅមុខទៀតមានអីថ្មីហើយប្លែកនេះខ្ញុំនឹងបង្ហាញបងប្អូនបន្ថែមទៀតបងប្អូនភ្ញៀវទេសចរក្នុងស្រុកនិងក្រៅស្រុកគាត់មកដឹងតែប្លែកហ្មងចាពីមុនបងប្អូនដែលមកទទួលបងប្អូនចុះពីពលានគឺយើងត្រូវចាំនៅហាក្តៅចាំខាងក្រៅតែវគ្គនេះគឺអត់ទេដូចខ្ញុំនិយាយពីមុនអញ្ចឹងគឺនៅខាងលើសម្រាប់បងប្អូនគាត់ហោះហើរនៅខាងក្រោមគឺសម្រាប់បងប្អូនដែលគាត់មកចាំនិងទទួលចាអញ្ចឹងគឺនៅក្នុងម៉ាស៊ីនត្រជាក់ដូចគ្នាអត់អីទេថាចង់បង្ហាញសកម្មភាពសន្តិសុខយើងនៅទីនេះគឺគាត់មានតាំងពីឆ្កែហាត់ក្លិនចាបងប្អូនយើងណាខូចអីចាធម្មតាគឺពលានយន្តហោះគឺតង់តែងមែនតែនសំបីតែយើងមានលួចលាក់របស់អីយកចូលមកក៏អត់បានដែរចាតាំងពី scan ទំនើបតាំងពីឆ្កែហាត់ក្លិនគឺមានទាំងអស់ពេលខ្ញុំមកដំបូងគឺថាច្រើនណាខ្ញុំនៅដើរលេងមួយផ្លែតចូលមកវិញមនុស្សកាន់តែច្រើនបងប្អូនយើងគាត់មកទស្សនានៅពលានយន្តហោះថ្មីផងហើយនៅបងប្អូនគាត់មានជើងហោះហើរផងយើងឃើញមនុស្សកាន់តែច្រើនឡើងចាហើយពួកគាត់ចង់ឃើញចង់ឮចង់ដឹងម្នាក់គាត់មកសប្បាយញញឹមបិទមាត់អត់ចិត្តទេមិនត្រឹមតែជនជាតិខ្មែរយើងទេបងប្អូនមានទាំងជនជាតិបរទេសចាដូចជាជនជាតិស្បែកសនៅខាងក្រៅក្នុងនេះខ្ញុំក៏គាត់មកធ្វើព័ត៌មាននៅទីនេះដែរ